សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺឆ្លាក់យ័ន្តដាក់នៅត្រឡប់ជូនលោកគ្រូណាតទិញត្រឡប់ជូនឲ្យយើងស្លាក់យ័ន្តខ្លះអីដាក់ឲ្យជូននេះទៀតហ្នឹងធ្វើម៉េចឥឡូវគេចេះស្នេហ៍គេដាក់បន្ទន់ចិត្តយើងមិនធ្វើឲ្យតែឥឡូវតន់ចិត្តធ្វើឲ្យទៅនេះគឺជាស្នេហ៍បងប្អូនយ័ន្តស្នេហ៍ចាដាក់ដើម្បីត្រឡប់ដាក់នៅគម្របហ្នឹងគឺចាឲ្យបន្តិចទៅកាន់ដាក់របស់ប្រើនឹងព្រះបាទវិស្វ័នយើងចាបណ្ដូលរបស់ព្រះបាទវិស្វ័ននិងបងប្អូនណាចង់បានយកទៅនឹងគឺជាបណ្ដូលព្រះបាទវិស្វ័នវេសពុសៈហ្នឹងចេះចាមានប្រាប់ចាខ្លួនឯងទៅណាហើយមិនមែនមានតែមួយទេបងប្អូនណាប៉ុន្តែបើគេថាគឺវេសពុសៈនឹងឯងគឺបណ្ដូលវិស្វ័នតែបើយ័ន្តក៏បណ្ដូលអឋានវិស្វ័នគឺមានច្រើនទៅទៀតតែខ្ញុំយកមកតែមួយហ្នឹងវាតូចណាតូចចំណុចចាព្រោះអីរូបតូចដែរហ្នឹងចំណុចចាដាក់ហើយនេះគឺលោកតាព្រះមនីអេសីក៏ចាជូនលោកគ្រូណាដែរចាហើយនឹងចាយ័ន្តចាអីព្រះឋានដាក់គាត់ឲ្យគេទុកហើយនេះមួយទៀតរបស់លោកគ្រូណាដូចគ្នានឹងតែមិនតាន់ធ្វើឲ្យប៉ុណ្្នឹងសិនត្រូវស្នេហ៍គេបងប្អូនត្រូវស្នេហ៍គេមិនតាន់ចិត្តទៅធ្វើឲ្យគេទៅមិនបងថាមិនធ្វើឥឡូវតាន់ចិត្តធ្វើឲ្យ។